Hi guys ថ្ងៃនេះខ្ញុំមកធ្វើ podcast ជាមួយបងម៉ងហើយនិងបងលុកចាំមើលមុននឹងចូលដល់សំណួរចង់សួរពីអ្នកបើឯងសួរថាបើឯងស្គាល់គ្នាប៉ុន្មានឆ្នាំហើយ? យូរហ៎ យូរហើយ យូរហ៎ អូយយូរហ៎មើលតាំងពីខ្ញុំនៅទូចហ៎តាំងខ្ញុំត្រូវធ្វើចង្កេះមួយម៉ងហ៎ ហកកាលនេះ អាចលើស5 10ឆ្នាំ លើ លើអាចលើស5 10ឆ្នាំថា20ឆ្នាំចុះ ទៅសំណួរទី1ចង់ដឹងថាពីអ្នកបើឯងលក្ខណៈថារឿងដែលបងម៉ងពិបាកចិត្តបំផុតនិងសប្បាយចិត្តបំផុតហើយរឿងណាដែលជាបំផុតបំផុតដែលពីអ្នកបើឯងដឹងពីគ្នា? អូយខេបៀវខានដែរមិនចង់ជាវគាត់ និយាយទៅខ្ញុំមានអារម្មណ៍ថាបើសិនជាខ្ញុំភាកច្រើនខ្ញុំបាក់ចិត្តខ្ញុំខលរហបងម៉ងច្រើនតែបើសិនជាបងម៉ងបាក់ចិត្តបងម៉ងអត់ងាយបញ្ចេញងាយតតែយើងនិយាយទៅបើគាត់មានតបមកយើងបើសិនជាយើងសុកសុកហ្មងអូម៉ែបាក់ចិត្តអីអត់ទេតែបើសិនជាបងអីទេទៅល្អបើគាត់ល្អ តែ ដែរ ថារឿងមួយយើងគ្រាន់តែបង្ហើបមកយើងដឹងដូចគ្នាហ្មងបាក់ចិត្តដូចគ្នារឿង គេ បើអឺម៉ែអឺយើង អូភាកច្រើនភាកច្រើនរឿងគ្រួសារ បើអឺម៉ែអឺយើងអាហ្នឹងដឹង ខ្ញុំអត់ញ៉ាំ នុតញ៉ា ខ្ញុំញ៉ាំអត់ញ៉ាំតែខ្ញុំ coming soon ហើយដឹងមិនទេ តែនិយាយទៅបើយើងពិបាកនិយាយរឿងពិបាកចិត្តយើង share រឿងសប្បាយចិត្តបំផុតហ្មងសម្រាប់លក្ខណៈថាជាមួយគ្នា memory ចាស់យក memory ចាស់ដែលសប្បាយឬក៏លក្ខណៈថា memory ពីមុនពួកបងឯងហ្មងណា អូយ ច្រើនណា Yeah. បើថា memory សបាយជំនាន់មុនគឺអត់សិលអត់វាមានដែរតែវាសបាយលក្ខណៈថាខោតលើខោតក្រោមប៉ុន្តែឥឡូវអត់មានរឿង share គ្នាទេឥឡូវសំខាន់ឲ្យតែបងបងនៅភ្នំពេញនៅគៀកគ្នាគឺរត់រកគ្នាហ្មងហ្នឹងសបាយ auto លើនេះយើងអត់ពីមុនយើងអត់មានអីសបាយអីមួយទាំងអស់គ្នាដូចហឹកហែហងដែរចេះ ពីមុនវាសបាយដែរសបាយរបៀបយើងសូជុំគ្នាយើងទៅផាត់មុខជុំគ្នាយើង performance នៅនេះនៅនោះនៅនោះយើងសបាយរបៀបធ្វើការដល់ពេលឥឡូវយើងការងាររៀងខ្លួនចឹងទៅ មែនទេ Hello បាយមានអារម្មណ៍មួយដែលថាមាន memory មួយដែលថាទោះជាយើងអត់ឥឡូវដល់ឥឡូវថាយើងគ្រាន់បើជាងឲ្យពីមុនហើយប៉ុន្តែអាពីមុនដែលយើងអត់នោះអីគេដែលសប្បាយចិត្តឬក៏អីចឹងទៅអាហ្នឹង Show Yeah. អឺហ្នឹងឯង I like you. I like you អូពីមុនណារបៀបថាតាំងពីក្មេងស្គាល់ហ្មងដំបងអីចង់ឃើញគាត់ផុសរូបផុសអីអូលយណា idol នាំយើងតែងស្រីហ្នឹងហ្នឹងអូហាមគាត់ហាមគាត់ តែ លើ កៅចាំវិញមែនចាក់អីគេពូម៉ូតូដប់ឬអីជីតាមផ្លូវថាខ្ទើយបងខ្ញុំមិនខ្ទើយទេបងខ្ញុំស្រី មើ គ្រប់ឲ្យទៅដើរទៅណាក៏ដោយឲ្យណាថា មីអូន មែនហ៎ បងខ្ញុំស្រីទាំងអស់ អឺមីអូននៅនៅទូច ចាឥឡូវយើងសំណួរទី2 okay រវាងបងឯងនិងបងលោកមានដែលមានអារម្មណ៍មួយថាយើងកោតសរសើរពីគ្នាប៉ុន្តែអត់ដែលប្រាប់គ្នាទេ មាន អូយអត់ទេបើ មាន អបើខ្ញុំទូទៅបើខ្ញុំទៅបើសម្រាប់បងហ្មងមួយសរសើរខ្ញុំថាលយគឺលយអស់ចេញពីចិត្តហ្មង និយាយទៅដូចនិយាយតាំងពីដើម អត់ដែល ចឹង លាក់អត់ដែលលាក់ហ្មងនិយាយទៅខ្ញុំមួយបងហ្មងមួយព្រោះខ្ញុំមួយបងហ្មងមួយមានអីគ្រាន់តែលយមានរឿងអីលយមកឯងមិនហើយមានរឿងមិនអីគឺ auto រត់ហងហ្មង auto ហ្មងព្រោះតាំងពីដើមមកមានតែដើមមួយបងហ្មងឲ្យស្មោះត្រង់ហើយស្រួលហើយប្រាប់បដៅយើងអីសឹងតែគ្រាន់តែបាក់រឿងខ្ចីរបស់បាក់អើទេអាហ្នឹង ចាឥឡូវបងបង អើបងវិញលាក់រហូតដល់មិនដែលនិយាយប្រាប់លោកផង តែឥឡូវ តែគ្រាន់តែអឺគ្រាន់ថា ឥឡូវហ្នឹង អឺមានអារម្មណ៍ថាវាចង់និយាយថាវាតស៊ូច្រើនណាយល់អត់វាតស៊ូច្រើនហើយដាក់អីក៏ចេះដាក់អីក៏ដែរវាសំណាងមែនតើដែលរបៀបដូចថាវាស្តាស់នឹងអស់នឹងហងដំបងបត់គិតថាវាធ្វើវីដេអូបានចេះធ្វើវីដេអូបានចេះមកល្បីបានដល់ប៉ុណ្នេះណាយល់យើងអត់គិតថាវាជា talent នឹងមួយណា ព្រោះ ប៉ុន្តែស្រាប់តែពេលហើយអញ្ចឹងទៅវាទៅជាដូចថាសំណាងល្អមកអញ្ចឹងហើយណាមួយវាខំប្រឹងផងអីចឹងយល់ទេ តាំងពីមើលតាំងពីរៀនផាត់មុខតាំងពីថតរូបតាំងពីអីទៅយើងចេះតែចាំ proud មួយវារហូតថាអូយវាធ្វើបានណែ និយាយទៅ វាធ្វើ គាត់ចេះ បានណែ គ្រប់យ៉ាង អឺវាធ្វើបានទៀតហើយអូវាធ្វើបានទៀតហើយដល់របៀបយើងតាមមើលហើយយើងអញ្ចឹងរហូតដែរយល់អត់ហើយរបៀបទៅយើងអត់ដែរនិយាយទេប៉ុន្តែនៅក្នុងចិត្តអឺ he made it, he made it ចឹងរហូតដែរយល់អត់ តែអ្នកអត់មាត់មិនផ្ទះគេចិត្តហើយគេមានឡានហ្នឹង បានទៀត okay អញ្ចឹងសំណួរបន្ទាប់ចង់ដឹងថាតើរឿងអីមួយរយៈចុងក្រោយហ្នឹងដែលពួកបងឯងយំរៀងរៀងខ្លួន អូយកម្រ រយៈចុងក្រោយហ្នឹងដែលខ្លួនឯងយំ អូយ ខ្ញុំដែរឃើញខ្ញុំយំអត់ អត់ទេ អត់ទេអត់កម្រនិយាយទៅភាកច្រើនជួបគ្នារឿងអត់សប្បាយចិត្តនិយាយតិចទេនិយាយហើយហើយកវត្តចោលតែគ្រាន់តែមួយរយៈនេះមានរឿងគ្រួសារឯងតែគ្រាន់តែថាជួបមុខគ្នាភាកច្រើនឃើញមុខគ្នា auto ជួបនិយាយតែរឿងសប្បាយយើងទៅណាអី ព្រោះអីដោយសារតែរបៀបថាកាលណាមនុស្សដែលគាត់ដើរមកឆ្ងាយឆ្ងាយហើយប៉ុណ្ណេះអីហើយចឹងទៅវាអត់មានរឿងអីដែលត្រូវមកហូរទៅភ្នែកទៀតទេប៉ុន្តែនៅពេលដែលពិបាកចិត្ត stress ខ្លាំងគឺ okay សម្រាប់តម្លាក់ចោលរឿងគ្រប់យ៉ាងទាំងអស់ហើយបន្តមកទៀតយកកម្លាំងមកស៊ូថ្មីមកដោះស្រាយថ្មីមែនទេចំភាគច្រើនពួកយើងច្រើនច្រើនច្រើន និយាយទៅអត្តន័យសំណួរនេះមានន័យថា នៅពេលចុងក្រោយដែលនៅម្នាក់ឯងហើយយំរឿងហ្នឹង ចុងក្រោយដែលនៅម្នាក់ហើយយំ មានន័យថាពេលយំចុងក្រោយបំផុត yeah ហើយនៅម្នាក់ឯងតើជារឿងអ្វី អូខ្ញុំមិនប្លុក បើថ្ងៃណា ថ្ងៃមានអត់ បើខ្ញុំភាកច្រើនរឿងបើរឿងសបាយបើរឿងអត់សបាយចិត្តពីជំនាន់មុនយំច្រើនតែគាត់ថាឥឡូវបើសិនជាពិបាកចិត្តកម្រយំអូយំថ្ងៃចុងក្រោយនឹកឃើញហើយថ្ងៃបងសេហ៊ូទៅអាមេរិកថ្ងៃហ្នឹងថ្ងៃបងសេហ៊ូទៅអាមេរិកអូស្អែកឡើងពោភ្នែកដូចមីប្រគួយរ៉ាផិនសល Flower gleaming glow Okay ខ្ញុំហ្មង មើលបងអូយំចុងក្រោយកាលពីឆ្នាំទៅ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 ហ្នឹងគឺលក្ខណៈថាវាដូចអាគេហៅថាឆ្នាំកត់ឆ្នាំអីផងយល់ថាឆ្នាំកត់ឆ្នាំអីហើយបន្ទាប់ទៅការងារក៏ពិបាកហើយអ្នកដែលយើងខំជួយយកមកទៅវារបៀបដូចវាយើងជួយវាឲ្យវាចឹង យើង Look at this snake ទៅហើយបន្ទាប់មកទៀតអូយរឿងច្រើនណាស់រកស៊ីក៏ខាត់លុយរាប់ម៉ឺនដុល្លារអីទៅវាស្ដុកវាអីទៅចាប់ដាំបងហើយនិយាយទៅយំពិបាកចិត្តតែសាកថាមានលុយ1000ក្នុងកង់មើលសាក់បាញ់ឲ្យ1000មើលបាត់ ចង់ងាប់អីហួសវិញថាចង់ងាប់អីថាម៉ែម៉ែឯងកុំងាប់អីបាញ់1000ឲ្យហួសវិញហ្នឹងរបៀប មែនទេវារបៀបពួកយើងមកទៅអារបៀបថាមុននិយាយឲ្យរឿងបាបប៉ុនទៅយើងមិនដែរធ្វើអាក្រក់ធ្វើអីចង់និយាយថាឲ្យតែមានបញ្ហាណាធ្ងន់ធ្ងរគឺមានអីមួយមកស្រស់ស្រស់ស្រោចស្រង់មកវិញរហូតអត់ដែរទាល់ហ្មង នឹងដូចគ្នា Okay អញ្ចឹងសំណួរបន្ទាប់បើសិនជាអាចទៅប្រាប់ខ្លួនឯងកាលពី5ឆ្នាំមុនបានតើពួកបងឯងចង់ប្រាប់អីទៅខ្លួនឯងបំផុតបើសិនជាប្រាប់ឲ្យខ្លួនឯងពី5ឆ្នាំមុនមានអារម្មណ៍ថាពេលជំនាន់ហ្នឹងមានអារម្មណ៍ថាចូលចិត្តជួយគេច្រើនផ្ដល់យោបល់គេច្រើនអីចឹងណាចង់ប្រាប់ខ្លួនឯងថាបើសិនជា5ឆ្នាំមុនខំខ្លួនឯងឲ្យខ្លាំងដែលជួយខំគេឲ្យយកពេលវេលាមានស្នេហាស្អីយកមកខំធ្វើការដូចឥឡូវខ្ញុំគិតថាបងល្អជាងនឹងឆ្ងាយមើលឥឡូវឆ្នាំប៉ុន្មានហើយឆ្នាំ2026ចាំ5ឆ្នាំ2011មែនឥឡូវ2026 2026 ចេះឆ្ងល់2021ធ្វើអីចេះអូ5ឆ្នាំមុនវាគៀកពេក5ឆ្នាំមុនវាគៀកពេកមើលបើ5ឆ្នាំតែបើនិយាយពី20ឆ្នាំមុនឬក៏5ឆ្នាំមុនអាហ្នឹងគឺវាខុសគ្នាឆ្ងាយហ្មងពងស្ដាយមីអូនបើ5ឆ្នាំមុនវាគៀកវារៀងស្តៀងឯងប៉ុន្តែបើសិនជានិយាយពី20ឆ្នាំមុនឬក៏10ពី10ឆ្នាំមុនអាហ្នឹងវាពិតជាខុសគ្នាឆ្ងាយ 10ឆ្នាំបើសិនជាពី10ឆ្នាំមុនខ្ញុំនឹងជឿណាគេម្នាក់ឲ្យរៀងជំនាញរៀនជំនាញហ្នឹងដូចជាម៉ាក់ខ្ញុំប្រាប់ថាត្រូវរៀនជំនាញខ្លួនឯងទៅរៀនជំនាញទៅនិយាយទៅបងក៏អាសាប្រាប់ដែរខ្ញុំរៀនអីអសិលចូលហើយការជំនាន់មុនហ្នឹងចូល show ចូលអីចឹងបានលុយចឹងចង់បានលុយតែប៉ិតបើសិនជាការជំនាន់ show ហើយក្រុមហ្នឹងបើសិនជាអាចត្រឡប់មកវិញរៀនជំនាញផាត់មុខចាប់ឲ្យជាប់មកល្អបំផុតតែពេលខ្លះប៉ុន្តែចង់និយាយថាមុននឹងយើងមកផាត់មុខល្អហ្នឹងចង់និយាយថាវាបានអាហ្នឹងពី show ពីក្រុមហ្នឹងគេស្គាល់យើងតែនិយាយចឹងពេលខ្លះម៉ែអត់មានសូវមានពាក្យអីពីមុនមកសម្រាប់ប្រាប់ខ្លួនឯងព្រោះអីចង់និយាយថាបទពិសោធន៍ដែលយើងដើរខុសពីមុនហ្នឹងមកវាគឺជាអីដែលល្អឥឡូវហ្នឹងយល់អត់វាជាអីដែលល្អសម្រាប់ឥឡូវហ្នឹងវាជាមេរៀនសម្រាប់ឥឡូវហ្នឹងអញ្ចឹងបើសិនជាបកទៅវិញក៏អត់កែអីដែរព្រោះខុសទៅដើរទៅខុសទៅខុសអីហើយរៀនមកព្រោះអីអតីតកាលវាអាចវាជាអីដែលធ្វើឲ្យយើងមានថ្ងៃនេះដែលសាងជាយើងជាខ្លួនឯងក្នុងថ្ងៃនេះកើបែកបាក់យើងគឺជាអ្វីដែលរឿងអីបងចឹងឥឡូវបើសិនជាខាងបងវិញបងនិយាយថាបើ5ឆ្នាំមុនវិញបងជឿគេងាយអញ្ចឹងបើសិនជាត្រឡប់ទៅ5ឆ្នាំវិញហ្នឹងគឺថាកុំជឿគេងាយមនុស្សទាំងអស់ដែលយើងជួយ10នាក់ទៅ100នាក់ហ្នឹងណាមិនប្រកាសថាគេស្រឡាញ់យើងមកវិញ10ឬក៏100វិញឬក៏ស្រឡាញ់យើងបាន5មកវិញណាក៏ទៅសាហាវកុំភ្លេចរឿងហ្នឹងឲ្យសោះហើយបន្ទាប់មកទៀតការរកស៊ីហាមដាក់មនោសចេតនាចូលទៅក្នុងនឹងដាច់ខាតនឹងសម្រាប់បង5ឆ្នាំមុនណាមិននិយាយពីរឿងជួយមនុស្សជួយគេហើយស្រឡាញ់គេហើយនឹងហើយបងមានតែពីរឿងពីរហ្នឹងគឺធំបំផុតបើសិនជាយើងយកមកនិយាយជារួមណាមានតែប៉ុណ្្នឹងឯងហើយបើសិនជា5 10ឆ្នាំវិញ20ឆ្នាំវិញមុនវិញបងដូចជាអត់មានទេដូចបងនិយាយចឹងបងពេញចិត្តនឹងរឿងគ្រប់យ៉ាងដែលកើតឡើងមកលើបងទាំងអស់ហើយបងក៏អត់ផ្លាស់ប្ដូរអីដែរតាមហ្នឹងចុះរឿងអីដែលសោកស្ដាយជាងគេនៅក្នុងជីវិតបំផុតតដែលប្រាប់មកគេសោះអូយប្រកាយសួរម៉ែយ៉ារឿងដែលសោកស្ដាយខ្លាំងជាងគេបំផុតហើយតែដែលប្រាប់គេមានទេខ្ញុំមានរឿងអីខ្ញុំប្រាប់គេទាំងអស់ខ្ញុំនិយាយមែនណាខ្ញុំអត់ដែរចេះទុកហ្មងមិនថាអ្នកអត់ស្គាល់ឬក៏អត់ស្គាល់ឲ្យបានហើយខ្ញុំអត់ខ្លាចគេនិយាយដើមហើយខ្ញុំអត់ដែរចេះកុហកខ្លួនឯងអត់ដែរចេះកុហកអ្នកណាទាំងអស់អញ្ចឹង ខ្ញុំអត់ដែរខ្វល់អត់ដែរអីទេចឹងណា។ មែនទេពេលខ្លះមនុស្សម្នាក់ៗដូចបងម៉ងអីគាត់អាសាលាក់អញ្ចឹងដោយសារគាត់អត់ចង់ share ឬពេលខ្លះឲ្យគេមើលឃើញថាគាត់សប្បាយរហូតតែតាមពិតខាងក្នុងគាត់គឺវាមានអីផ្សេងចឹង។ ហើយបើដូចម៉ែម៉ងនិយាយអាពីរចំណុចដូចគាត់និយាយហ្នឹងមែនខ្ញុំប្រយ័ត្នរឿងហ្នឹងតាំងពី10ឆ្នាំមុនចុះបើខ្ញុំនិយាយខ្ញុំសាហាវម៉េចខ្ញុំសាហាវឥឡូវម៉ែដែរឃើញខ្ញុំដើរមួយអាគេផ្ដេសផ្ដាស់ខ្ញុំមានអាគេផ្ដេសផ្ដាស់អត់ ពេលខ្លះបងបដៅវាណាប៉ុន្តែដល់ពេលវានិយាយមកពេលខ្លះអឺនេះណា មើលដូចឃើញរឿងដើរសារធ្វើមហូបធ្វើអីហ្មងទៅសើខ្ញុំចេញពីមាត់ណាអឺអញមិនដឹងអីសោះដឹងតែទិញបាយស្រូបគេ8000ហើយ។ អឺហើយរឿងការងារការអីចឹងគេវាម៉ាត់ម៉ាត់យល់អត់វាទៅជាអឺហ្នឹងវាចេះមកពីណាអញខំរៀនចង់ងាំគ្រូអត់បង្រៀនសោះខំរៀនចង់ងាំគ្រូអត់បង្រៀនសោះទៅដល់ពេលរឿងចឹងចឹង OK ការងារម៉ាត់ម៉ាត់ម៉ាត់ ហ្នឹងហើយអញ្ចឹងហ្នឹងយើងលើកទឹកចិត្តគ្នាថាមនុស្សពេលដែលដើររៀនឬក៏រៀនរបៀបថាដូចសម័យនេះសម័យនេះខ្ញុំជឿថាមានអ្នកអត់សិលរៀនចេះដឹងបានច្រើនអញ្ចឹងបើសារសម្រាប់ខ្ញុំរៀនជំនាញអត់ខុសហើយរៀនចោលអត់ខុសហើយរៀនខ្ញុំមកកូវីដហ្នឹងរៀនកាត់សក់រៀននេះរៀននោះរៀននោះរៀនកាត់សក់សួរលើកាត់បានអត់កាត់បានតែយើងរៀនជាយបន្តិចណាកាត់ពេញអត់កើតទេ។ និយាយថាអីដែរអូដូចម៉ែក៏អញ្ចឹងដែរទៅរៀនធ្វើកញ្ចក់ទៅរៀនអីមកសួរថាកាត់បានអត់ធ្វើបានតែគ្រាន់ថាឲ្យ the best អត់ដល់ជំនាញអត់វាហៅថាមិនមែនជាជំនាញទេយល់តែធ្វើបាន។ និយាយទៅនិយាយអស់ទៅពីអ្នកខ្ញុំអត់ចូលចិត្តទុកពេលឲ្យអត់ប្រយោជន៍តែលុះត្រាដែលគាត់និយាយសិន break សិនមានកម្លាំងដើរបណ្ដើរទៅមុខទៀត។ ហើយបើសិនត្រឡប់ទៅរឿងនិយាយរឿងអីគេសោកស្ដាយអត់តែអត់មានប្រាប់ណាគេ។ ហើយបន្ទុកណាម៉ែ ខ្លួនឯង ពីច្រើនមែនជីវិតយើងបងចង់និយាយប្រាប់ចឹងយល់អត់ជីវិតបជីវិតពួកយើងគួរតែធ្វើអញ្ចឹងយល់អត់នៅពេលដែលមានបញ្ហាអីមួយយកវាមកជាមេរៀននៅពេលដែលអូនឯងយកវាមកខ្លាចជាមេរៀនបានហើយចាំមានន័យថារឿងហ្នឹងដោះស្រាយហើយហើយតែយើងអត់សោកស្ដាយទៀតទេយល់អត់ហ៎ហើយឥឡូវបើរឿងនៅមានជួបបញ្ហាក្នុងពេលបច្ចុប្បន្នអញ្ចឹងឥឡូវពងជួបបញ្ហាហើយអញ្ចឹងត្រូវទទួលយកហើយដោះស្រាយវាដូចថាមិនបាច់ទុកវាទេធ្វើអីចង់ធ្វើអីធ្វើហ្នឹងមនុស្សនៅមួយមនុស្សដែលស្រឡាញ់ក៏ដូចគ្នានៅមួយមនុស្សដែលកំពុងតែស្រឡាញ់ក៏ដូចគ្នាស្នេហាក៏ដោយគ្រួសារក៏ដោយចង់ធ្វើអីធ្វើហ្នឹងហេតុអីបានត្រូវបងធ្វើបនធ្វើអីហើយបងសម្រាប់ចិត្តថាធ្វើបនហ្នឹងធ្វើបនដែលបងធ្វើហ្នឹងបនកតញ្ញូអីហ្នឹងយល់អត់ព្រោះអីបើចំណានក្រុមបងអត់មានពាក្យថាស្ដាយក្រោយទេនៅមួយគ្នាក៏ដោយស្នេហាក៏ដោយហើយបងធ្វើ OK អ្នកទាំងអស់គ្នាអញមើលមកថាអូល្ងងអីចឹងចឹងចឹងតែបងធ្វើឲ្យអស់ចិត្ត យើងធ្វើអស់ហើយយើង ដល់ឲ្យរឿងដែលបងដើរខុសបងដោះស្រាយរឿងដែលបងជួបបញ្ហាបងយកមកដោះស្រាយរឿងដែលបងគិតថាសម្រាប់ខ្លួនឯងធ្វើឲ្យអស់ចិត្តគឺធ្វើឲ្យអស់ចិត្តអញ្ចឹងវាអត់មានភាពស្ដាយក្រោយទៀតទេយល់ហើយរបៀបថាយើងនៅពេលតែរឿងបញ្ហាអីហ៎ដូចថាឥឡូវបងឧទាហរណ៍មួយចោះថារឿងស្នេហាបែកបាក់គ្នាអីទៅហ៎សង្សារបងតការមួយមួយប្រពន្ធមួយអីចោលការថ្មីការអីចឹងទៅអញ្ចឹងបើសិនជាឧទាហរណ៍ថាបើសិនយើងគិតថាអូនៅតែខឹងគេនៅអីចឹងទៅអត់រកហេតុផលអីមួយមកដាក់ខ្លួនឯងដើម្បីបញ្ចប់រឿងហ្នឹងដោយសន្តិវិធីទេយើងមិនខឹងគ្នារហូតយើងខឹងគ្នាយើងមិនអត់ត្រូវគ្នារហូតតែនៅពេលដែលយើងខំប្រឹងរកហេតុផលអីមកដាក់ទៅមិនថាហេតុផលហ្នឹងកុហកខ្លួនឯងឬក៏មកទេប៉ុន្តែយើងយកមកដល់ដើម្បីឲ្យសុខខ្លួនឯងយល់អត់ប្រាប់ខ្លួនឯងដើម្បីឲ្យសុខខ្លួនឯងហើយហើយរឿងហ្នឹងគឺសម្រួលចោលគឺអាលាយបាត់ហើយដល់ពេលវាអាលាយបាត់ចឹងទៅបងវាភ្លេចចាវាអត់មានអីក្នុងខួរក្បាលបងទៀតណាអញ្ចឹងខួរក្បាលបងគិតតែតទៅមុខទៀតទេឥឡូវអូចុយម៉ៃស្អែកអត់ការងារធ្វើហើយសុភាចុញសុភា3កន្លែង ហើយរៀងសុភាហើយទៅអត់ trip កពតការងារទុកមកឡៃសិនហើយខួរក្បាលល្អសិនមកធ្វើការទៀត។ សំខាន់នៅអត់ស្ងៀមទេនឹកនឹកនឹកហៅចាំមន់ហៅធ្វើក្អែលក់អី។ អត់ទេខ្ញុំក៏អត់ចេះនៅសុកដែរខ្ញុំនៅសុកអត់នៅសុកទេ។ គ្នាហ្នឹងទៅឡើងដូចអាដូចបងនិយាយរឿងធ្វើបនហ្នឹងណាធ្វើបនហើយគេដឹងខាតទេណាគេដឹងខាតហើយគាត់ថាធ្វើបនអស់6000ស្រាប់តែពេលហើយរៀបចំគិតមិនចេះស្លៀកសឡើយណាឡើងទៅលើផ្លែសិនគេឡើងទៅលើដេកមែនគេចុចកាសូគេចុចកាសូហើយគេនៅគិតគេរៀបចំរបៀបដូច លេខនេះដូចតិចគេតែដូចសូនច្រើន ទៅគេថាមើល outstanding នៅសល់ណាគេខ្លាំងចេះនៅសល់អ្នកនេះអ្នកនេះអ្នកនេះ។ អូចឹងអញដល់ចងដៃម៉ែឯងនឹងកាត់ការចោលបណ្ដោយ ណា យ៉ាច្រឡំចងដៃចូលបន អូគេណាធ្វើចឹងគេថាធ្វើបនគេអត់ខ្វល់ទេយល់អត់ តាមសទ្ធា តាមសទ្ធា ខ្ញុំនិយាយមែនណារៀងភ័យដែរកូនអីចឹងហើយអត់បានទៅចូលរួមទៅចូលអីទេតែពេលចាក់ស្ដែងវាអញ្ចឹងដែរតែយើងថាមិនអីទេគាត់យល់យកអីចឹងទៅហើយចង់ទៅទាំងយប់ចង់ទៅទាំងយប់ណាបើសិនជានៅក្រុមហ្នឹងសិតតែអ្នកមកអស់ហើយហ្នឹងហើយយើងអស់កម្លាំងដែរហើយចង់ទៅអត់ជួបគាត់តែគាត់ថាគាត់សម្រេចអាយចឹងទៅគាត់ថាអត់បានទៅហ្មងទៅសិតរៀបកម្រងធ្វើវីដេអូធ្វើអីហ្នឹងចាំឲ្យថាទុកចិត្តគ្នាឯងនឹងអញ្ចឹងនេះ។ ហើយតែគេឡើងទៅលើមកសទូទៅគេលើដូច outstanding អ្នកនេះអ្នកនេះថាដោះស្រាយចេះចេះនៅសល់ប៉ុណ្ណេះអ៊ុយអត់មានលុយទេឥឡូវធ្វើមកចេះអេស្រឡឹងមើលនៅសល់ laptop នៅសល់ជៀនបាន OK ចុះមកវិញហា អត់ទេទៅសាមួយហ្មងម៉ាត់ម៉ាត់រឿងអស់ហ្នឹងខ្ញុំមកធ្វើអីខ្ញុំគិតសាហាវណាខ្ញុំធ្វើអីខ្ញុំគិតសាហាវដូចថានៅក្នុងខ្លួនឥឡូវមានប្រហែលចង់រកស៊ីតែ1000ទេអង្គុយគិតទៀតថាឥឡូវមិនត្រូវធ្វើទីផ្សារចាប់ពីក្បាលមិនអីមិនអីមិនអីមិនតែម៉ែនេះអត់ទេមកស្អែកដើរលេងស្អែកជូនម៉ែទៅសេងចន្ទា អត់ខ្វល់អូចង់និយាយថាចេះ។ យើងវាហត់មកច្រើនដែរអញ្ចឹងខ្ជិលណារបស់អស់ហ្នឹងយើងទិញមកក៏ដោយសារតែទុកទៅពេលដែលយើងត្រូវការពេលហ្នឹងឯងអញ្ចឹងខ្ញុំមិនសូវខ្វល់ទេ។ មិនអីទេម៉ែងលយហីបានផ្ទះឲ្យឡាន អូ តែម៉ានណាខ្ញុំនិយាយមែនណាខ្ញុំសប្បាយចិត្តហ្មងខ្ញុំសប្បាយចិត្តហើយខ្ញុំសួររហូតរឿងផ្ទះនៅនោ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 ះទៅប្រហើយមិនតិចទៀតទៅ អឺប្រហើយសិនបើអត់ប្រហើយទេសោ OK ចាំ ហ่า3 1 2 3ញ៉ាំវិនអូយឡើងឈួលឡើងចង់ហូរទឹកភ្នែក។